ចេះ ស្មែ អន្ត សុស៊ី យ៉ា យ៉ា តមេ មិតិប ងាវាន់ គិន្ដុ សំឡាង ទេ ពី BM លី កបងាយ អន្ត Facebook គិន មេ បង មិលេ តេប៉ិន បាន នៃ ខៃ សោ តមេ ចេះ ស្មែ លី ងា ប្លុត ប៉ត មេ បាន តេក ស្កាយ មិត កា ងា ស៊ី បណៃ មិន តា ហិន្រេ ដាប បុយ វ៉ាន់ គិន្ដុ មង នេ ហង តេ ពី BM លី Cai Meli, ingat kikun kiti pelapuan beli eh Cai Meli, uff me.